តាអ្នកកំពុងរកទិញ excavator យកទៅប្រើប្រាស់មែនទេឬគេថា311និង312សុទ្ធតែជា model ដែលធន់និងល្អប្រើដូចគ្នាចុះបើសិនជាអ្នកត្រូវការទិញតែមួយគ្រឿងតើអ្នកគួរជ្រើសរើសយក model មួយណាយកទៅប្រើប្រាស់ដើម្បីឲ្យស័ក្តិសមជាមួយនឹងការងារក៏ដូចជាថវិកាដែលមានចាសួស្តីអ្នកទាំងអស់គ្នាវិលមកជួបគ្នាម្ដងទៀតហើយជាមួយនឹងវីដេអូ clip ខ្លីៗដែលនាងខ្ញុំនឹងធ្វើបទបង្ហាញទាក់ទងនឹងគ្រឿងចក្រផ្សេងៗបើអ្នកកំពុងតែរារែកមិនដឹងជ្រើសរើសយកស៊េរីណាយកទៅប្រើប្រាស់សូមមកតាមដានមើលវីដេអូនេះជាមួយខ្ញុំទាំងអស់គ្នាចានេះយើងមកធ្វើការប្រៀបធៀប excavator 311និង312ដែលជា excavator ផលិតនៅប្រទេសជប៉ុនហើយនៅស្រុកយើងនិយមហៅថា04និង05នេះឯងយើងឃើញថារូបរាងខាងក្រៅគឺมันមានភាពខុសគ្នាឬមួយក៏ធំតូចជាងគ្នាប៉ុន្មានទេมันមានភាពខុសគ្នានេះគឺដោយសារតែទទឹងរបស់ excavator ទាំងពីរនេះមានប្រវែង 2.49 ម៉ែត្រដូចគ្នារីឯកម្ពស់វិញគឺមានប្រវែង 2.76 ម៉ែត្រចំណែកឯបណ្ដោយរបស់សាកស៊ីវិញគឺខុសគ្នាមិនដល់ពីទឹកផងអញ្ចឹងបើសិនជាយើងមិនដាក់នៅទន្ទឹមគ្នាទេពិបាកមើលនឹងរកឃើញភាពខុសគ្នាខ្លាំងណាស់រីឯបាតរបស់ excavator នេះវិញគឺមានប្រវែង 0.44 ម៉ែត្រដូចគ្នាផងដែរចាក៏លេខមកមើលគ្រឿងក្រោមរបស់ excavator ទាំងពីរនេះវិញគឺមានរលូលើ1និងរលូក្រោម6ចំណែកឯកម្មកាយនិងរលូទាំងនេះគឺអាចផ្លាស់ប្ដូរប្រើរួមគ្នាបានផងដែរលោកអ្នកប្រហែលជាមិនទាន់អាចសម្រេចចិត្តបានទេថាតើគួរជ្រើសរើសយក model ណាយកទៅប្រើប្រាស់អញ្ចឹងមកតាមដានមើលភាពខុសគ្នារវាង excavator ទាំងពីរនេះជាមួយខ្ញុំបន្តទៀតចាចំពោះបណ្ដោយទាំងមូលរបស់ excavator ទាំងពីរនេះវិញគឺថា312មានប្រវែង 7.59 ម៉ែត្រគឺវែងជាង311តែ 0.34 ម៉ែត្រតែប៉ុណ្ណោះសម្រាប់ឡានដឹកវិញខ្ញុំគិតថាគឺមិនមានបញ្ហាអ្វីទេបើសិនជាដឹកបាន312ក៏ដឹកបាន311ដូចគ្នាចាឥឡូវនេះយើងមកចាប់អារម្មណ៍មើលដងរបស់ excavator ទាំងពីរនេះវិញម្ដងជាធម្មតា SK មានដង3សន្តានគឺដងខ្លីដងវែងនិងដងស្តង់ដាហើយអ្វីដែលខ្ញុំនឹងរៀបរាប់នេះគឺជាដងស្តង់ដាមានអតិថិជនជាច្រើនថាបើសិនជាចង់ជីកជម្រៅ5ម៉ែត្រតើគួរជ្រើសរើសយក excavator មួយណាខ្ញុំចង់និយាយប្រាប់ថា excavator ទាំងពីរនេះគឺអាចជីកជម្រៅបាន5ម៉ែត្រដូចគ្នាគ្រាន់តែ312គឺអាចជីកជ្រៅជាង311បានរហូតដល់ទៅ 0.5 ម៉ែត្រចាឥឡូវយើងក៏លេខមកមើលគ្រឿងបំពាក់ខាងក្នុងរបស់ excavator ទាំងពីរនេះវិញម្ដងឃើញថាมันមានភាពខុសគ្នាប្រមាណទេទាំងដៃបញ្ជា monitor ក៏ដូចជាចង្កូតចាចូលមកដល់អ្វីដែលជាចំណុចសំខាន់និងជាចម្ងល់របស់អតិថិជនដែលតែងតែឆ្ងល់ថាតើម៉ាស៊ីននិងបូមដែលបំពាក់នៅលើ excavator ទាំងពីរនេះមានភាពដូចគ្នានិងខុសគ្នាអ្វីខ្លះចាំបើសិនជាយើងមើលតែរូបរាងបូមខាងក្រៅគឺយើងឃើញថាมันមានភាពខុសគ្នាទេដោយឡែកល្បឿនបវិញក៏មានភាពដូចគ្នាផងដែរគឺមានល្បឿនអតិបរមា 3.8 គីឡូម៉ែត្រក្នុង1ម៉ោងនិងអបបរមាគឺអាចបបាន 5.5 គីឡូម៉ែត្រក្នុង1ម៉ោងតែអ្វីដែលខុសគ្នានោះគឺថា312មានល្បឿនបង្វិលខ្លួនលឿនជាង311ដែលមានចំនួន12 RPM ចំណែកឯធុងប្រេងបូមវិញគឺមានចំណុះ99លីត្រដូចគ្នាដែលឡែកអ្វីដែលខុសគ្នានោះគឺប្រព័ន្ធហៃដ្រូលិកទាំងមូល312ត្រូវការប្រេងបូមច្រើនជាង311រហូតដល់ទៅ5លីត្រនេះប្រហែលជា312អាចកាយវិការនិងបង្វិលខ្លួនបានលឿនជាង311ហើយមើលទៅចាញ់ងាកមកមើលម៉ាស៊ីនរបស់ excavator ទាំងពីរនេះវិញគឺថាបំពាក់ដោយ model CAT 3064ទេដែលជាម៉ាស៊ីនម៉ាស៊ូត4ម៉ាស៊ីនដូចគ្នា311គឺអាចបញ្ចេញថាមពលបាន79សេសនៅក្នុង1800ជុំរីឯ312វិញគឺអាចបញ្ចេញថាមពលបាន84សេសនៅក្នុង1900ជុំយើងឃើញថាសេសធំជុំម៉ាស៊ីនក៏ធំតាមនោះដែររីឯធុងទឹកវិញគឺមានចំណុះ 15.5 លីត្រដូចគ្នាចំណែកឯចំណុះប្រេងម៉ាស៊ីននេះគឺត្រូវការរហូតដល់ទៅ13លីត្រឯចំណុះប្រេងម៉ាស៊ូតវិញគឺ reservoir អាចផ្ទុកបានចំនួន250លីត្រដូចគ្នាចាឥឡូវនេះវីដេអូរបស់យើងឈានមកដល់ទីបញ្ចប់ហើយក៏សូមអរគុណដល់អតិថិជនដែលបានតាមដានទស្សនាវីដេអូនេះតាំងពីដើមរហូតដល់ចប់ហើយខ្ញុំក៏សូមអរគុណផងដែរចំពោះអតិថិជនរបស់ឃ្លាំងលេខ2ដែលតែងតែជឿជាក់និងគាំទ្រលើសេវាកម្មនិងគ្រឿងចក្រនៅឃ្លាំងរបស់យើងខ្ញុំសង្ឃឹមថាវីដេអូនេះនឹងអាចក្លាយជាចំណេះដឹងបន្តិចបន្តួចដល់អតិថិជនដើម្បីជាអត្ថប្រយោជន៍ដល់ការសម្រេចចិត្តថាតើគួរជ្រើសរើសយក excavator មួយណាយកទៅប្រើប្រាស់
បើសិនជាចូលចិត្តវីដេអូនេះសូម like and share ទៅឲ្យមិត្តភ័ក្តិរបស់អ្នកបានមើលផងចាជួបគ្នានៅវីដេអូក្រោយៗទៀតអរគុណសំណាងល្អ